យើងចង់ឲ្យនាងជួយខ្ញុំរឿងមួយព្រោះយើងស្អប់លោកយមរាជនោះណាស់យើងចង់សម្លាប់គេចោលតែមិនដឹងរកអ្នកណាឲ្យជួយបានតែសប្ដថ្ងៃនេះយើងឃើញនាងមានប្រាជ្ញាជាងគេចូលឯងចេញពីខ្ញុំទៅរកព្រះលោកយមរាជហើយនាងនៅនឹងគេសិនចោះរឿងចោលចិត្តជាកាលពីព្រៃនាយមានក្មេងប្រុសម្នាក់បានរស់នៅជាមួយនឹងឪពុកម្ដាយដោយសារតែក្មេងប្រុសនេះចូលចិត្តដើរលួចគេអ្នកស្រុកក៏ហៅគេថាអាចោចិត្តជាលុះក្មេងនោះចម្រើនវ័យធំឡើងឪពុកក៏ស្លាប់ចោលទៅនៅតែម្ដាយចោចិត្តជាមិនគិតធ្វើការរកស៊ីអ្វីទេឲ្យតែដល់វេលាយប់កាលណាចោចិត្តជាតែងតែដើរលួចទ្រព្យសម្បត្តិអ្នកស្រុកទាំងពួងដោយមេដាទូមានប្រដៅដូចម្ដេចក៏មិនព្រមធ្វើតាមម្ដាយក៏យកចៅចិត្តជាទៅឲ្យនៅឯវត្តរៀនអក្សរចៅចិត្តជាក៏មិនខំរៀនសូត្រទៀតប្រព្រឹត្តតែអំពើលួចទ្រព្យគេយកមកចិញ្ចឹមមេដានិងអាត្មាទោះគ្រូរំលឹកប្រដៅដូចម្ដេចក៏មិនព្រមស្ដាប់បាបកម្មធ្លាក់លើញោមណាធ្វើអំពើល្អឲ្យបានច្រើនញោមការងារមានច្រើនណាស់ញោមគួរតែធ្វើការងារណាដែលអល្អដែលសង្គមគេពេញចិត្តដែលសង្គមគេចូលចិត្តនឹងញោមនៅថ្ងៃមួយស្ដេចនៅក្នុងនគរនោះទ្រង់ចេញមកប្រថាប់ចុងព្រះរាជរោងឲ្យសេនាបតីនាយម៉ឺនសពមុខមន្ត្រីចូលគាល់ទ្រង់មានព្រះរាជឱកាសថាយើងមានខែនមួយទំនេរពុំទាន់មានឈ្មោះណាទៅឈររាសានៅឡើយបើអ្នកណាយកប្រាក់40កហបណៈមកដាក់ឃ្លាំងយើងនឹងឲ្យទៅឈរជាចៅហ្វាយស្រុករក្សាខេត្តនោះបន្ទាប់មកស្ដេចក៏យាងចូលក្នុងព្រះរាជបរមរាជវាំងវិញគ្រានោះមានមន្ត្រីម្នាក់វិលមកផ្ទះដេកកាត់ទុកចង់ធ្វើជាចៅហ្វាយស្រុកនោះណាស់លុះដល់វេលាយប់ចូលដំណេកប្ដីនិយាយនឹងភរិយាថាណែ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 អូនអើយឥឡូវនេះស្ដេចមានព្រះរាជបន្ទូលថាបើមានឈ្មោះណាមានប្រាក់40កហបណៈថ្វាយដល់ទ្រង់ដាក់ឃ្លាំងទ្រង់នឹងឲ្យធ្វើជាចៅហ្វាយស្រុកព្រះសាខេតមួយដែលនៅទំនេរអោអ្នកអីអ្នកចិត្តខ្ញុំចង់ឲ្យអ្នកធ្វើចៅហ្វាយស្រុកណាស់តែសពថ្ងៃយើងក្រីក្រពេកធ្វើម្ដេចនឹងបានប្រាក់ថ្វាយស្ដេចអោអស់លោកអរុកអរិយទេវតាអើយសូមឲ្យខ្ញុំបានប្រាក់40កហបណៈផងចុះខ្ញុំនឹងបានធ្វើជាចៅហ្វាយស្រុកនៅគ្រានេះហើយពេលនោះចៅចិត្តជាដើរលួចគេហើយក៏មកអង្គុយក្រោមផ្ទះមន្ត្រីនោះក៏បានស្ដាប់ឮដូច្នេះក៏មានចិត្តអាណិតក៏យកប្រាក់40កហបណៈពីផ្ទះខ្លួនវេចនឹងកំណាត់សម្បត្តិជាតីមកលូកដៃតាមចិញ្ចាំងទៅទុកឲ្យមន្ត្រីនោះរួចក៏ត្រឡប់ទៅផ្ទះវិញលុះភ្លឺច្បាស់មន្ត្រីនោះភ្ញាក់ឡើងក្រឡេកឃើញបង្វេចសម្បត្តិជាតីក៏ចាប់លើកស្រាយមើលឃើញប្រាក់40កហបណៈអនណាក៏ប្រាប់ប្រពន្ធថាហាវាគឺជាប្រាក់វាគឺជាប្រាក់40កហបណៈដែលទេវតាប្រគល់ឲ្យយើងទេវតាពិតជាមានភ្នែកមែនអោព្រះអើយខ្ញុំពិតជាមានសំណាងណាស់ច្បាស់ក្លាយជាចៅហ្វាយស្រុកមែនទែនហើយប្រពន្ធស្ទុះមកមើលឃើញច្បាស់ក៏មានចិត្តត្រេកអរពន់ពេកលុះដល់ថ្ងៃរសៀលមន្ត្រីនោះក៏យកប្រាក់40កហបណៈទៅថ្វាយស្ដេចដាក់ឃ្លាំងព្រះរាជាក៏តាំងមន្ត្រីនោះឲ្យធ្វើជាចៅហ្វាយស្រុករក្សាខេត្តនោះតទៅអាចោចិត្តជាកាលបដឹងថាមន្ត្រីនោះប
បានធ្វើជាចៅហ្វាយស្រុកហើយក៏ដើរស្វែងរកលួចអ្នកស្រុកនៅក្នុងខេត្តនោះក៏ធ្វើដំណើរឲ្យគេចាប់ខ្លួនបានបន្ទាប់មកម្ចាស់ទ្រព្យក៏នាំចោលចិត្តជានោះទៅជូនចៅហ្វាយស្រុកចៅហ្វាយស្រុកក៏បង្កប់មេគុកឲ្យដាក់ច្រវាក់ចោលចិត្តជាគុំទុកនៅក្រោមផ្ទះលុះដល់វេលាយប់ស្ងាត់ចៅចិត្តជានិយាយតែម្នាក់ឯងថាអោព្រះអើយហេតុតែឯងមានចិត្តអាណិតគេគេចង់ធ្វើចៅហ្វាយស្រុកខ្លួនឯងខំយកប្រាក់40ហាបណៈពេជ្រនិងក្រណាត់សំពត់ជាតីយកឲ្យគេទាំងយប់ឥឡូវគេបានធ្វើចៅហ្វាយស្រុកហើយគេមិនមេត្តាដល់ឯងបន្តិចសោះបែរជាដាក់ច្រវាក់ឃុំឯងទុកឲ្យវេទនាចៅចិត្តជានិយាយតែពាក្យដដែលដដែលម្នាក់ឯងជាច្រើនដងឯចៅហ្វាយស្រុកនិងប្រពន្ធបានឮចៅចិត្តជានិយាយដូច្នេះក៏ពិភាក្សាគ្នាថាម៉ែអ្នកអើយចៅនេះនិយាយមកដូចជាត្រូវរឿងយើងណាស់យើងគួរតែចុះទៅសួរវាមើលដែលលោកចៅយើងឮឯងនិយាយអីយើងដូចជាស្ដាប់បានខ្លះខ្លះចូលឯងនិយាយម្ដងទៀតទៅមើលបាទលោកម្ចាស់ខ្លួនខ្ញុំនេះគឺជាមនុស្សប្រព្រឹត្តអំពើចោរកម្មដើរលួចតែទ្រព្យគេរយយប់យកមកចិញ្ចឹមជីវិតកាលបើលោកនៅជាមន្ត្រីតូចពុំទាន់បានធ្វើជាចៅហ្វាយស្រុកពេលីយប់មួយនោះខ្ញុំដើរលួចគេហើយក៏មកអង្គុយក្រោមផ្ទះលោកឬលោកនឹងប្រពន្ធនិយាយគ្នាថាពួកលោកចង់បានប្រាក់40ហាបណៈយកទៅថ្វាយស្ដេចព្រោះចង់ធ្វើជាចៅហ្វាយស្រុកខ្ញុំឮដូច្នេះមានចិត្តអាណិតក៏ទៅយកប្រាក់40ហាបណៈពីផ្ទះវិញនឹងកំណាត់សំពត់ជាតីមកដាក់ចិត្តក្បាលដំណេកទុកជូនលោកហើយខ្ញុំក៏ត្រឡប់ទៅវិញក្រោយមកខ្ញុំឮគេនិយាយថាលោកបានធ្វើជាចៅហ្វាយស្រុកខ្ញុំក៏មកលួចនៅក្នុងខេត្តនេះឲ្យគេចាប់ខ្លួនបានហើយគេក៏នាំខ្ញុំមកជូនលោកលោកដាក់ទុកខ្ញុំឥតប្រណីអោសំឡាញ់អើយនេះគឺជារឿងពិតដែលខ្ញុំបានធ្វើជាចៅហ្វាយស្រុកក៏ដោយសារតែឯងបានជួយខ្ញុំឥឡូវនេះឯងឈប់ពិបាកចិត្តទៅព្រឹកនេះណាខ្ញុំនឹងលែងឯងឲ្យរួចផុតពីទោសហើយឯងនឹងខ្ញុំនឹងក្លាយជាសម្លាញ់គ្នាតទៅហើយឯងមានឈ្មោះអ្វីដែរជួយប្រាប់ឲ្យខ្ញុំបានដឹងផងបាទលោកម្ចាស់ឈ្មោះខ្ញុំគឺចៅចិត្តជាលុះភ្លឺច្បាស់ឡើងចៅហ្វាយស្រុកក៏ដោះលែងចៅចិត្តជាហើយនិយាយថាណែសម្លាញ់ខ្ញុំនឹងចិញ្ចឹមឯងពីថ្ងៃនេះតទៅតែឯងកុំលួចគេទៀតអីរឿងលួចនោះខ្ញុំមិនទាន់ឈប់ទេខ្ញុំគ្រាន់តែលួចប្រាក់បន្តិចបន្តួចយកទៅចិញ្ចឹមមាតាមេម៉ាយតែប៉ុណ្ណោះចៅហ្វាយស្រុកក៏ឲ្យប្រាក់30កហាបណៈផ្ញើទៅឲ្យមាតាតែចៅចិត្តជាប្រកែកមិនព្រមយកចៅហ្វាយស្រុកក៏សួរថាណែសំឡាញ់ចុះផ្ទះរបស់ឯងនៅឯណាផ្ទះខ្ញុំនៅឯណោះអញ្ចឹងខ្ញុំសូមលាលោកសិនហើយគ្រានោះមានលោកយមរាជនិងមន្ត្រីមានឋានៈតូចតាចម្នាក់កើតសេចក្តីវិវាទតោះតែងគ្នាជាយូរខែហើយមន្ត្រីនោះគុំគួនចង់សម្លាប់លោកយមរាជណាស់មន្ត្រីនោះមានស្រីបំរើម្នាក់ជាទីទុកចិត្តស្រីបំរើនោះខំប្រកបគួនចវាយមិនឲ្យតោះចិត្តឡើយវេលាយប់ស្ងាត់មន្ត្រីនោះក៏និយាយនឹងស្រីបំរើថាយើងចង់ឲ្យនាងជួយខ្ញុំរឿងមួយ
ព្រោះយើងស្អប់លោកយមរាជនោះណាស់យើងចង់សម្លាប់គេចោលតែមិនដឹងរកអ្នកណាឲ្យជួយបានតែសប្តាហ៍ថ្ងៃនេះយើងឃើញនាងមានប្រាជ្ញាជាងគេចូលឯងចេញពីខ្ញុំទៅរកប្រាក់លោកយមរាជហើយនាងនៅនឹងគេសិនចោះតែឯងត្រូវយល់ចិត្តគេឲ្យដូចជានៅនឹងខ្ញុំពេលលោកយមរាជនោះទុកចិត្តនឹងនាងហើយឲ្យនាងចូលបម្រើនៅខាងក្នុងនោះនាងចាំមើលវេលាយប់ស្ងាត់លោកយមរាជដេកលក់ចូលនាងដុតរំលាយសំណរឲ្យពុះដៅរួចយកទៅចាក់ចូលក្នុងមាត់លោកយមរាជនោះទៅគេនឹងស្លាប់គ្មាននរណាដឹងឡើយបើឯងធ្វើបែបនេះបានយើងនឹងចាញ់ប្រាក់លុះនាងយកមកវិញឲ្យរួចផុតពីខ្ញុំគេឥឡូវនេះស្ដេចមានព្រះរាជអង្ការថាបើនរណារកឃើញមនុស្សដែលសម្លាប់លោកយមរាជឃើញត្រង់នឹងឲ្យធ្វើជាទីយមរាជរឿងចោលចិត្តជាសូមរងចាំទស្សនានៅភាគបញ្ចប់